ជាបឋមនាងខ្ញុំសរតរបស់ Master Feng Long សូមគោរពជម្រាបសួរតដល់អស់លោកលោកស្រីនិងអ្នកកញ្ញាព្រមទាំងថ្នាក់ដឹកនាំដែលនៅជួរមុខផងដែរចា៎ហើយក៏ដូចគោរពជម្រាបសួរតដល់បងប្អូនដែលនៅកំពុងតែមើលការ Live ហើយនៅក្រៅការ Live ឃើញវីដេអូខ្លួនឯងមានអារម្មណ៍ថាក្តុកក្តួលម្ដងទៀតតែសូមកុំយំអីណោះចាអញ្ចឹងមុននឹងចាប់ផ្ដើមទៅដល់ការចែករំលែកអញ្ចឹងភាពជោគជ័យហើយនឹងពីក្រោយភាពជោគជ័យតើមានរឿងរ៉ាវអ្វីខ្លះអញ្ចឹងថ្ងៃនេះនាងខ្ញុំក៏សូមណែនាំប្រវត្តិខ្លួនឯងដើម្បីឲ្យបងប្អូនក្រុមគ្រួសារសមាជិកដែលអញ្ជើញមកនៅក្នុងថ្ងៃនេះគិតថាអត់មានសមត្ថភាពក្នុងការធ្វើជំនួញអាតូមីអញ្ចឹងនៅក្នុងទីតាំងនេះមានស្ត្រីប្រមាណអ្នកដែលអត់ចេះអសរដូចខ្ញុំសូមអនុញ្ញាតលើកដៃកោះអត់ចានេះគឺជារឿងប៉ិតអញ្ចឹងដោយបានឃើញវីដេអូខាងដើមអញ្ចឹងតែដោយសារតែប្រព័ន្ធជោគជ័យអាតូមីដែលធ្វើឲ្យខ្ញុំមានវត្តមាននៅក្នុងថ្ងៃនេះអញ្ចឹងថ្ងៃនេះខ្ញុំលើកជាប្រធានបទមួយមានន័យថាផលផ្លែនៃផ្អែមគឺវាលំបាកមិនមែនបានមកដោយស្រួលទេអញ្ចឹងសួរថាថ្នាក់ដឹកនាំដែលគាត់ឡើងតំណែងនេះមួយនេះមួយសួរថាស្រួលទេតែក៏វាមិនលំបាកដែរបើសិនជានិយាយអំពីលំបាកគឺប្រហែលជាគ្មានដល់អមរិយទេមែនទេបងប្អូនសូម្បីតែខ្ញុំក៏ដូចគ្នាប៉ុន្តែថ្ងៃនេះខ្ញុំលើកឡើងអំពីចំណុចខ្លះៗដែលខ្ញុំមុននឹងស្គាល់នៅអាតូមីតើជីវប្រវត្តិរបស់ខ្ញុំជួបស្ថានភាពបែបណាចាអញ្ចឹងខ្ញុំចង់លើកឡើងអំពីប្រវត្តិរបស់ខ្ញុំនៅក្នុងឆ្នាំ2007គឺខ្ញុំមុននឹងស្គាល់អាតូមីគឺខ្ញុំរងជំងឺធ្ងន់ធ្ងរគឺវះពោះវៀនស្អិតដាក់សយោនៅក្នុងពោះរហូតដល់3ម៉ែត្រអញ្ចឹងពេលដែលខ្ញុំវះកាត់អញ្ចឹងនៅក្នុងកំឡុងពេលដែលខ្ញុំវះកាត់នោះគឺខ្ញុំអត់មានបងប្អូនទៅមើលថែដោយផ្ទាល់ទេចាសំបីតាគ្រួសារដែលខ្ញុំធ្លាប់មានក៏គាត់អត់បាននៅមើលថែខ្ញុំដែរតែដោយសារខ្ញុំមានបានម្ដាយក្មេកដ៏ល្អគាត់បានមើលថែនាងខ្ញុំយ៉ាងដិតដល់មែនទែនចានៅក្នុងខែ2ថ្ងៃទី13ខ្ញុំបានចងចាំនៅសាច់រឿងមួយនេះដែលធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានចាហើយបន្តមកទៀតពេលដែលនៅក្នុងឆ្នាំនោះដដែលគឺខ្ញុំបានជ្រើចេញពីពេទ្យមកខ្ញុំត្រូវជួបវិបត្តិមួយទៀតគឺគ្រួសារបែកបាក់ចាដូច្នេះហើយធ្វើឲ្យរូបរាងកាយរបស់ខ្ញុំនេះគឺទ្រុឌទ្រោមពីមួយថ្ងៃទៅមួយថ្ងៃគឺអត់ចង់រស់តែម្ដងប៉ុន្តែហេតុអីបានតែខ្ញុំរស់រៀនមានជីវិតមកដល់សប្ដាហ៍ថ្ងៃដោយសារតែក្តីស្រឡាញ់ធំជាងនៃសេចក្តីចង់ស្លាប់ចាបើសិនជាខ្ញុំខ្វះសេចក្តីស្រឡាញ់គឺខ្ញុំបោះបង់ជីវិតខ្លួនឯងចោលបាត់ទៅហើយចាអញ្ចឹងយើងមើលចំណុចមកតបមកទៀតថាខ្ញុំមានរឿងអីបន្ថែមទៀតពេលដែលកំឡុងពេលនោះគឺខ្ញុំអត់មានលុយបែកបាក់គ្រួសារហើយខ្ញុំបានសម្រេចចិត្តចាកចេញពីស្រុកមករស់នៅជាមួយបងចាសុំតែបាយ3ពេលតែប៉ុណ្ណោះគឺមិនចង់មានបានអីទៀតទេពីព្រោះគាត់ថាខ្លួនឯងមិនដឹងថាតើរកស៊ីបែបម៉េចទៅធ្វើម៉េចឲ្យបានមានបានហើយជួយដល់កូនចៅធ្វើម៉េចឲ្យតែបានរស់មកពេលចាអញ្ចឹងមើលរូបរាងរបស់ខ្ញុំគឺស្គមស្គាំងតែងតែដេកព្រួយបារម្ភថាតើខ្ញុំដេកយប់នឹងថ្ងៃស្អែកខ្ញុំដឹងខ្លួនអត់ពេលដែលខ្ញុំដេកលក់
ខ្ញុំគិតថាខ្លួនខ្ញុំមិនអាចភ្ញាក់ឡើងមកវិញទេបើសិនជាក្នុងស្ថានភាពបែបនោះខ្ញុំចង់ដេករហូតខ្ញុំចង់បិទភ្នែករហូតប៉ុន្តែមិនអាចបិទភ្នែករហូតដោយសារអីដោយសារខ្ញុំមានកូនប្រុសម្នាក់ស្រីម្នាក់ជាបេះដូងជាក្តីស្រឡាញ់ដែលធ្វើឲ្យខ្ញុំមានការតស៊ូហើយមួយទៀតដែលខ្ញុំមើលឃើញថាខ្ញុំអាចតស៊ូឈ្នះបានដោយសារចំណុចមួយទៀតចា៎ហើយមួយទៀតពេលដែលក្នុងឆ្នាំ2013នៅក្នុងខែ3ខ្ញុំបានឆ្លងកាត់នៅវះកាត់ម្ដងទៀតពេលដែលវះកាត់ម្ដងទៀតខ្ញុំបានដើរចូលទៅមន្ទីរពេទ្យដោយខ្លួនឯងគឺអត់មានអ្នកណាជូនទេពេលដែលខ្ញុំលេបថ្នាំគឺខ្ញុំតែងតែប្រតិកម្មហើមមុខហើមមាត់នេះមានន័យថាខ្ញុំពេលដែលខ្ញុំវះកាត់លើកទី2ដុកទ័រគាត់បានផ្ដាំខ្ញុំថាការវះកាត់លើកនេះសង្ឃឹមតែ 50% តែប៉ុណ្ណោះសួរថាតើក្តីសង្ឃឹមដែលខ្ញុំចង់ព្រោះមានតែ 50% តែប៉ុណ្ណោះប៉ុន្តែបើសិនជាខ្ញុំមិនឆ្លងកាត់វះកាត់លើកទី2ខ្ញុំ 100% គឺអត់មានវត្តមានជួបមុខកូនទៀតទេតែដោយឡែកដោយសារខ្ញុំបានធ្វើល្អមិនបានធ្វើរឿងរ៉ាវអាក្រក់ចងអាឃាតទៅដល់អ្នកណាអញ្ចឹងបុណ្យវាសនាខ្ញុំមានដែលធ្វើឲ្យឆ្លងកាត់ការវះកាត់របស់ខ្ញុំលើកទី2បានជោគជ័យចា៎ហើយខ្ញុំអរគុណខ្លួនឯងមែនតើហើយក៏អរគុណដែលអ្នកមើលថែខ្ញុំចា៎គឺបងប្រុសរបស់ខ្ញុំហើយនិងបងស្រីរបស់ខ្ញុំទោះបីខ្ញុំធ្វើការមិនកើតយ៉ាងណាគាត់ខឹងផងគាត់ស្ដីឲ្យផងប៉ុន្តែគាត់នៅតែមានចិត្តស្រឡាញ់ចា៎អញ្ចឹងចំណែកចំណុចមួយទៀតពេលដែលខ្ញុំបានស្គាល់នៅអាតូមីខ្ញុំបានវះលើកទី2ហើយគឺខ្ញុំញ៉ាំអាហារក៏អត់បានញ៉ាំតែបបរហើយក៏បានស្គាល់នៅ sponsor របស់ខ្ញុំព្រៀបបីដូចជាឪពុកតែងតែដឹកនាំផ្លូវខ្ញុំទៅរកភាពជោគជ័យហើយគាត់បានសម្រេចចិត្តឲ្យខ្ញុំចោះឈ្មោះនៅក្នុងថ្ងៃទី14ខែ4ថ្ងៃទី28ចា2024ប៉ុន្តែហេតុអីបានតែខ្ញុំអត់ចាប់ផ្ដើមធ្វើគ្រាន់តែជាអ្នកប្រើប្រាស់ហើយផលិតផលទាំងអស់នេះគឺខ្ញុំស្រឡាញ់មែនតើស្រឡាញ់ជាងគេគឺផលិតផលអាហារសុខភាពដោយសារខ្ញុំវះកាត់ហើយគឺខ្ញុំញ៉ាំអីអត់បានតែងតែគេងមិនចង់ក្រោកចាងើបឡើងងងឹតមុខហើយកាពះពោះវៀនរបស់ខ្ញុំធ្ងន់ធ្ងរសូម្បីតែញ៉ាំបន្លែឆ្អិនហើយក៏ញ៉ាំអត់កើតអញ្ចឹងខ្ញុំតែងតែប្រួយបារម្ភថាតើខ្ញុំហូបអីឲ្យវាមានកម្លាំងតែតែស្វែងរកអាហារសុខភាពជាច្រើនក្រុមហ៊ុនប៉ុន្តែអស់តលុយហើយមួយទៀតដែលធ្វើឲ្យខ្ញុំបានមកដល់ក្រុមហ៊ុនអាតូមីនេះដែលវីដេអូខាងដើមនេះពេលដែលបានចោះឈ្មោះហើយ sponsor តែងតែហៅទៅមជ្ឈមណ្ឌលនៅបឹងត្បែករបស់ Star Master Royal Master Moon ដុកយុនចាគាត់បើកមជ្ឈមណ្ឌលដល់តូចមួយនៅបឹងត្បែកដែលធ្វើឲ្យខ្ញុំមានចំណូលនៅកន្លែងនោះគឺខ្ញុំមុខអាក្រក់មែនទែនតែខ្ញុំអ្នកម៉ាស្សាឲ្យគេសួរថាគេជឿទៅលើផលិតផលអត់បើអ្នកម៉ាស្សាមុខឲ្យគេមុខដូចបែងឆ្នាំងចាពេលដែលខ្ញុំធ្វើនៅទីនោះ sponsor គាត់ឲ្យខ្ញុំមកក្នុងម្នាក់2000រៀលចាម៉ាស្សាមុខឲ្យភ្ញៀវឲ្យដៃគូរបស់គាត់ដែលគាត់នាំទៅគាត់អត់ធ្វើខ្លួនឯងគាត់ធ្វើអត់អស់អញ្ចឹងឲ្យខ្ញុំជួយពេលដែលខ្ញុំជួយខ្ញុំរកចំណូលនៅកន្លែងនោះមួយថ្ងៃបាន10000 20000គឺច្រើនសម្រាប់ខ្ញុំមែនតើ
ចាគឺច្រើនសម្រាប់ខ្ញុំមែនទែនហើយខ្ញុំបានលុយ 12,000 20,000 នេះមកខ្ញុំផ្គត់ផ្គង់ជាមួយនឹងមហោបមហាកូនតរៀនពីព្រោះខ្ញុំជាស្ត្រីដែលទទួលបន្ទុកមានកូនមើលថែចិញ្ចឹមខ្លួនឯងហើយកំឡុងដល់ពេលខ្ញុំមើលថែកូនមិនបានដិតដល់ដែលខ្ញុំបលំឡើងខ្ញុំចេញទៅកាឡាតូមីបាត់អញ្ចឹងស្ថានភាពដែលខ្ញុំជួបគឺលំបាកមែនទែនដែលកូនរបស់ខ្ញុំស្ទើរតែបាត់បង់ទាំងស្រុងស្ទើរតែលែងឃើញមុខកូនហើយនឹងម្ដាយចុះពេលដែលខំប្រឹងរកហើយត្រឡប់មកវិញមកដល់ផ្ទះបាត់កូនអស់ម៉ោង 8:09 យប់ជិះម៉ូតូដើរសួរគេរកកូនសំណួរសួរថាកន្លែងហ្នឹងបងប្អូនទ្រាំរស់រួចអត់ហើយទ្រាំបន្តដំណើរទៅមុខរួចអត់អញ្ចឹងនៅទីនេះមានបងប្អូនដែលជួបស្ថានភាពដោយគ្រួសារខ្ញុំដែរឬទេបើសិនជាមិនមានហើយបងប្អូនមានស្ថានភាពល្អជាងខ្ញុំហើយសូមចាប់យកអាតូមីទៅគ្រួសារនឹងពេញបរិបូរនៅក្នុងចំនួនអាតូមីចាអញ្ចឹងពេលដែលក្នុងចម្លងកំឡុងពីឆ្នាំ2015ខ្ញុំបានចេញពីបងប្អូនដែលខ្ញុំនិយាយអំបញ្ញមិញនៅក្នុងវីដេអូខាងដើមចាហេតុអីដោយសារខ្ញុំបានធ្វើការជាមួយគាត់មិនបានដិតដល់ធ្វើឲ្យខ្ញុំចាក់ចេញពីគាត់ធ្វើខ្ញុំមកជួលបន្ទប់ដ៏តូចមួយចានៅខាងក្រោមគឺពោពេញទៅដោយផុកកណ្ដុលខំរាល់យប់ហើយតម្លៃផ្ទះគឺ35ដុល្លារក្នុងមួយខែនៅក្រោយសាលាតិចណូបងប្អូនដែលស្គាល់ខ្ញុំពីមុននិងស្គាល់ទីតាំងដែលខ្ញុំនៅដើរពីមុខអង្គើដល់ក្រោយចាអញ្ចឹងគឺខ្ញុំទ្រាំនៅទីនោះរហូតដល់មួយឆ្នាំហើយមួយថ្ងៃខ្ញុំតែងតែដាក់ target ខ្លួនឯងដោយសររស់ master ដាច័ន្ទឆាយាគាត់លើកឡើងអញ្ចឹងខ្ញុំដាក់ target ខ្លួនឯងថាបើមួយថ្ងៃខ្ញុំមិនអាចរក10ដុល្លារចូលផ្ទះគឺខ្ញុំមិនអាចគ្រប់គ្រងក្រុមគ្រួសារខ្ញុំបានទេប៉ុន្តែថ្ងៃខ្លះខ្ញុំលក់អត់ដាច់ខ្ញុំតែងតែរកអ្នកប្រឹក្សាចាខ្ញុំតែងតែរកអ្នកប្រឹក្សាដែលគាត់មានជំនាញក្នុងការលក់ពីព្រោះខ្ញុំអត់មានជំនាញតតែសោះចាហើយសម្រាប់ក៏អត់ស្អាតចំណេះក៏អត់មានហើយនៅក្នុងទីក្រុងភ្នំពេញគឺខ្ញុំអត់ស្គាល់ផ្លូវអញ្ចឹងបងប្អូនពិបាកអត់តែងតែជិះច្រឡំផ្លូវវែងផ្លូវរកផ្ទះមករកផ្លូវមកផ្ទះវិញអត់ឃើញប៉ុន្តែទ្រាំឲ្យខ្លួនឯងវែងយកមាត់ធ្វើជាផែនទីចាពួកខ្ញុំអត់ចេះមើល Google ទេសូម្បីតែទូរស័ព្ទទំនើបក៏ខ្ញុំអត់ចេះដែរទំនើបយ៉ាងម៉េចបើអត់មានស្ថានភាពពេលហ្នឹងគឺអត់មានលុយទិញទូរស័ព្ទល្អប្រើផងហ្នឹងប្រើអន់ចេញ7ហ្នឹងហើយប្រើអាទូរស័ព្ទ smartphone ធម្មតាហ្នឹងគឺអត់ចេះប្រើទេចាអញ្ចឹងកន្លែងហ្នឹងបងប្អូនមើលចំណុចកន្លែងនេះហើយមួយទៀតពេលដែលខ្ញុំបានស្គាល់នៅអាតូមីហើយ sponsor របស់ខ្ញុំគាត់មាន3អត់3ដូចគ្នាតែសម្រាប់ខ្ញុំមាន3អត់3ដូចគ្នាអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើមធ្វើអាតូមីដំបូងខ្ញុំអត់មានផ្ទះឲ្យកូននៅទេហើយខ្ញុំអត់មានលុយឲ្យកូនចាយគ្រប់គ្រាន់ទេហើយខ្ញុំមានគេហៅថាអត់មានគ្រួសារគ្រប់គ្រងទេមានន័យថាគេផាត់ខ្ញុំចោលហេតុអីដោយសារគេគាត់គិតថាខ្ញុំជាមនុស្សរឹងរូសជាមនុស្សរឹងរូសនៅធ្វើការជាមួយបងប្អូនសុកសុកមានប្រាក់ខែចុះហេតុអ្វី
បានមកយួរឆ្នាំដុសថ្មិញដើរលក់អត់មានប្រាក់ខែចាគាត់តែងតែនិយាយប្រាប់ខ្ញុំកន្លែងហ្នឹងហើយដៀលខ្មែរឲ្យខ្ញុំកន្លែងហ្នឹងខ្ញុំគិតថាគាត់មិនដឹងថាតូមីល្អកម្រិតណាទេខ្ញុំអត់បានខឹងគាត់ទេខ្ញុំមានតែអរគុណគាត់បើសិនជាគ្មានថ្ងៃនោះក៏ខ្ញុំអត់មានថ្ងៃនេះដែរចាអញ្ចឹងពេលដែលខ្ញុំមកធ្វើជំនួយអាតូមីហើយចំណេះក៏ខ្ញុំអត់មានតែអ្វីដែលខ្ញុំមានដែលធ្វើឲ្យខ្ញុំមានថ្ងៃនេះដោយសារខ្ញុំមាន3ចាទី1ខ្ញុំមានក្រុមហ៊ុនចាតើមាន sponsor ចាខ្ញុំមាន sponsor ល្អដែលតែងតែជួយជ្រោមជ្រែងខ្ញុំជាប្រចាំទោះបីជួបស្ថានភាពបែបណាគឺគាត់មិនដែលលែងដៃខ្ញុំទេចាហើយមួយទៀតខ្ញុំមានក្រុមហ៊ុនខ្ញុំមានស្ថាបនិកល្អដែលគាត់បើកក្រុមហ៊ុននៅប្រទេសកម្ពុជាដែលផ្ដល់ឱកាសឲ្យស្ត្រីមេផ្ទះដូចជារូបនាងខ្ញុំដែលមិនចេះក៏អាចធ្វើបាននេះគឺជាភាពជោគជ័យមួយដ៏អស្ចារ្យអញ្ចឹងដូចលោកខាងដើមដូចលោកនាយកសាខាគាត់បានលើកឡើងអំពីខាងដើមអញ្ចឹងក្រុមហ៊ុនអាតូមីប្រាក់ចំណូលគឺអត់យកទៅត្រឡប់ទៅកូរ៉េវិញទេគឺមានន័យថាជួយទៅដល់ប្រជាជនខ្មែរយើងជួយទៅដល់ប្រទេសជាតិយើងទាំងអស់ចា៎ហើយនៅក្នុងថ្ងៃដែលសម្ពោធនោះក៏ខ្ញុំបានចូលរួមដែរហើយមានទៀតមានន័យថាខ្ញុំមានមួយទៀតគឺមានអីគេមានជំងឺច្រើនពេលដែលខ្ញុំមកជាមួយនឹងអាតូមីដំបងគឺខ្ញុំអត់មានលុយគ្រប់គ្រាន់ក្នុងការទិញអាហារសុខភាពប្រើប្រាស់ទេខ្ញុំចែកពី sponsor ខ្ញុំម្ដង4 5កញ្ចប់តូចមែនអត់បងប្អូនចាគឺស័ក្តិសិទ្ធិរបស់ខ្ញុំនៅខាងមុខដែលគាត់តែងតែចែករំលែកហើយនៅពេលនោះគឺគាត់ក៏មិនមែនជាអ្នកធូរធារដែរគឺជួបស្ថានភាពលំបាកដូចគ្នាប៉ុន្តែគាត់ចែករំលែកអ្វីដែលអាចចែកបានចាចាអញ្ចឹងនៅក្នុងឆ្នាំ2016ក្រុមហ៊ុនអាតូមីបានសម្ពោធមានន័យថាខ្ញុំបានឃើញមុខដោយផ្ទាល់ហើយគាត់ខ្ញុំបានឮសំឡេងលោកស្ថាបនិកដោយផ្ទាល់គាត់បានឡើងនៅវេទិកាដ៏ធំប្រកាសថាប្រាក់ចំណូលនៅប្រទេសកម្ពុជាពីអាតូមីគឺគាត់មិនយកទៅកូរ៉េវិញដាច់ខាតចាអញ្ចឹងសួរថាតាំងពីឆ្នាំ2016មកដល់បច្ចុប្បន្ននេះតើគាត់យកទៅវិញអត់តើគាត់បានជួយទៅដល់ប្រទេសកម្ពុជារបស់យើងបានអ្វីខ្លះអញ្ចឹងបងប្អូនបានឃើញច្រើនមែនទែនហើយ sponsor របស់ខ្ញុំដូចជានៅស្រុកខ្មែរគឺមាន2រូបចា3រូបមាន sponsor នៅលើបន្ថែមទៀតប៉ុន្តែអ្វីដែលខ្ញុំបានថតរូបទុកជាអនុស្សាវរីយ៍គឺStar Crown Master ចា Crown Master E Sanghi ចាដែលគាត់តែងតែខ្ញុំយកគាត់ធ្វើជា idol ដែលគាត់បកកែបង្ហាត់បង្រៀនហើយក៏បកកែលើកទឹកចិត្តដែរអ្នកដែលបាក់ទឹកចិត្តឲ្យតើមានការប្រឹក្សាជាមួយគាត់ទៅជជែកជាមួយគាត់គឺគាត់តែងតែផ្ដល់យុទ្ធសាស្ត្រល្អល្អដែលធ្វើឲ្យយើងអាចបន្តដំណើរទៅមុខបានចាអញ្ចឹងយើងមើលមួយទៀតចាហេតុដែលខ្ញុំមាន sponsor ល្អនេះហើយដែលធ្វើឲ្យខ្ញុំមិនបោះបង់អាតូមីមកដល់ឥឡូវនេះចាដោយសារតែខ្ញុំមានក្តីស្រឡាញ់ចង់ខ្លាយជាអ្នកមានព្រោះខ្ញុំធ្លាប់ហើយក្រខ្ញុំធ្លាប់ហើយរកព្រឹកខ្វះល្ងាចខ្ញុំស្គាល់រសជាតិអស់ហើយតែនៅតែអ្នកមានទេដែលខ្ញុំមិនទាន់ធ្លាប់ស្គាល់តើជីវិតអ្នកមានបែបម៉េចឥឡូវនេះខ្ញុំមកដល់ហើយខ្ញុំមកដល់ទីតាំងកន្លែងអ្នកមានហើយគ្រាន់តែខ្ញុំមិនទាន់ទៅដល់ចំណុចកំពូលតែប៉ុណ្ណោះចាដោយសារអីខ្ញុំចង់ឲ្យឪពុករបស់ខ្ញុំគាត់មើលឃើញអំពីស្ត្រី
កូនរបស់គាត់ដែលគិតថាជាមនុស្សដែលអត់ប្រយោជន៍គេបងប្អូនគ្រប់គ្នាគេថាមនុស្សអត់ប្រយោជន៍ប៉ុន្តែខ្ញុំប្រាប់លោកឪពុករបស់ខ្ញុំថាកូនស្រីម្នាក់នេះមិនទន់ជ្រាយដាច់ខាតកូនស្រីនឹងធ្វើជំនួញអាតូមីដើម្បីយកភាពជោគជ័យឲ្យលោកឪពុកតន់នៅរស់មើលឃើញដូច្នេះហើយដែលធ្វើឲ្យខ្ញុំតស៊ូខ្ញុំបានឡើងតំណែងនៅថ្ងៃឡើងតំណែងគឺលោកឪពុករបស់ខ្ញុំឡើងមកចា៎ហើយមានន័យថាសិលភៅនៃកថាជីវិតគឺជាចក្ខុវិស័យមួយដែលធ្វើឲ្យខ្ញុំផ្លាស់ប្ដូរចា៎អញ្ចឹងមានន័យថាគុណតម្លៃនៅក្នុងសិលភៅនៃកថាជីវិតគឺមានច្រើនចំណុចប៉ុន្តែខ្ញុំមិនលំអិតទេវាជាគុណតម្លៃមួយឆ្លោះបញ្ចាំងចា៎ឆ្លោះបញ្ចាំងអំពីធម្មពលខាងក្នុងរបស់ខ្ញុំបើសិនជាគ្រាន់តែដឹងគ្រាន់តែឃើញមិនកត់ត្រាមិនកំណត់មានន័យថាដូចជាខ្ញុំធ្លាប់និយាយលើកមុនអញ្ចឹងដូចយើងជិះម៉ូតូអត់មានចង្កូតអញ្ចឹងអត់ដឹងថាកាច់បែបម៉េចទេចា៎ហើយមើលទៀតមួយទៀតគុណតម្លៃនៃការរស់នៅក្តីស្រឡាញ់នៃការសិក្សារៀនសូត្រនៅក្នុងអាតូមីគឺមានគុណតម្លៃកន្លែងនេះចា៎សួរថាបងប្អូនទាំងអស់គ្នាដែលចូលរួមនៅក្នុងថ្ងៃនេះអស់សម្បត្តិ2ដុល្លារខាតអត់ថ្លៃហ៎ចាចុះបើសិនជាចូលទៅកន្លែងផ្សេងផ្សេងខ្ញុំជឿថាมันមានតម្លៃនេះទេសួរថាទឹកសុទ្ធម្ដងប្រមាណទិញនៅខាងក្រៅគ្រាន់តែទិញទឹកសុទ្ធក៏មិនគ្រាន់ផងចាអញ្ចឹងនៅកន្លែងនេះគឺច្រើនចំណុចមែនតើហើយខ្ញុំបានដាក់គោលដៅខ្ញុំបានគោលដៅរបស់ខ្ញុំគឺបានច្រើនចំណុចដែរចាតាមរយៈក្រុមហ៊ុនអាតូមីហើយខ្ញុំមកគុណហៅថាគុណតម្លៃនៃការដាក់គោលដៅគុណតម្លៃនៃការដាក់គោលដៅកុំតន់គិតថាខ្ញុំដំបងឡើយគឺខ្ញុំមិនតន់បានកាត់លុយទេពេលដែលខ្ញុំប្រឹក្សាជាមួយនឹង sponsor ហើយគុណតម្លៃនៃការប្រឹក្សាធ្វើឲ្យខ្ញុំហ៊ានដាក់គោលដៅប្រចាំខែប្រចាំឆ្នាំចាពេលដែលដាក់គឺខ្ញុំទទួលបានពីគោលដៅតូចតូចឈានទៅដល់គោលដៅធំចាមួយទៀតយើងមកទីតាំងមួយនេះខ្ញុំដំបងឡើយខ្ញុំគិតថាខ្ញុំមិនអាចទៅលក់ផលិតផលតូមីដាច់ទេគឺខ្ញុំចង់តែរត់ម៉ូតូដប់ទេចាទៅរត់ម៉ូតូដប់ហើយមានអ្នកនៅក្នុងមជ្ឈមណ្ឌល Royal Master ហ្នឹងប្រើខ្ញុំឲ្យធ្វើអីឲ្យទៅបានលុយនិយាយទៅធ្វើម៉េចឲ្យបានលុយទៅទិញបាយឲ្យគេគេឲ្យលុយក៏ទៅចាហើយគេឲ្យដឹកអីវ៉ាន់ឲ្យគេនៅជិតជិតហ្នឹង2000ក៏ទៅ5000ក៏ទៅធ្វើម៉េចឲ្យទៅបានលុយហើយបើឲ្យទៅលក់គឺខ្ញុំមានន័យថាសរុបរស់ដាច់ចាន់ឆាយាគាត់លើកឡើងថាគាត់រឹងខ្លួនដោយគល់ឈើមាត់សត្វដោយជាប់កាវខ្ញុំដូចគ្នាកាន់ផលិតផលនៅក្នុងដៃគឺកាន់ឡើងបែកញើសឡើងទន់សបកអត់ហ៊ាននិយាយប្រាប់គេទេចាស់នេះគឺសម្រាប់ខ្ញុំប៉ុន្តែពេលដែលខ្ញុំនៅក្នុងអាតូមីយូយូគុណតម្លៃនៃការសិក្សារៀនសូត្រធ្វើឲ្យខ្ញុំហ៊ានអភិវឌ្ឍសមត្ថភាពខ្លួនឯងចាអភិវឌ្ឍសមត្ថភាពខ្លួនឯងតាំងពី1ទល់1រហូតអាចរហូតទៅដល់4 5អ្នករហូតទៅដល់រាប់រយអ្នកបានចាបើសិនជាគ្មានគុណតម្លៃនៃការសិក្សារៀនសូត្រសួរថាខ្ញុំឈរនៅទីតាំងមួយនេះនិយាយចេញអត់មែនទេបងប្អូនពីព្រោះតែកន្លែងដែលការសិក្សារៀនសូត្រនេះហើយដែលធ្វើឲ្យខ្ញុំអាចមានវត្តមានឈរនៅមុខអ្នកបងប្អូនទាំងអស់គ្នាបាននិយាយបានចេញចាគ្រាន់តែចិត្តដល់ម៉ោងគឺបេះដូងខ្ញុំចង់លោតចេញក្រៅហើយមែនទេបងប្អូនធ្លាប់ឡើងអញ្ចឹងអត់ចាប៉ុន្តែខ្ញុំអាចធ្វើបានដោយសារខ្ញុំជឿជាក់ទៅលើការវឹកហាត់របស់ខ្ញុំទោះបីខ្ញុំធ្វើមិនបានល្អដោយដាច់ច័ន្ទឆាយាពិតប្រាកដក៏ដោយ
ប៉ុន្តែគាត់រៀនបានច្រើនជាងខ្ញុំហើយខ្ញុំត្រឹមតែស្ត្រីរៀនថ្នាក់ទី3សរសេរអក្សរមិនត្រង់ផ្លូវផងអញ្ចឹងខ្ញុំអួតខ្លួនឯងខ្ញុំពិតជាស្ត្រីអស្ចារ្យនៅក្នុងអាតូមីអញ្ចឹងអ្នកធ្វើបានខ្ញុំធ្វើបានអ្នកធ្វើបានទេបានប្រមាណ100%ចាជូនពរឲ្យបាន 100% ទាំងអស់គ្នាចាចាអញ្ចឹងមើលរូបរាងនេះស្អាតអត់មួយណាស្អាតជាងចា2016ស្អាតអត់ស្អាតជាងហើយក្មេងជាងចាអញ្ចឹងមានន័យថាគុណតម្លៃពេលដែលខ្ញុំដាក់គោដៅហើយខ្ញុំបានឡើងតំណែងជាមួយនឹង sponsor របស់ខ្ញុំខ្ញុំបានឡើងតំណែងសរុនរស់នោះមានន័យថាពេលដែលខ្ញុំឡើងហើយខ្ញុំរំភើបខ្លាំងដែលឃើញឪពុករបស់ខ្ញុំគាត់បានមកចូលរួមហើយកាន់បាច់ផ្កាដែលប្អូនស្រីរបស់ខ្ញុំទិញឲ្យហើយគាត់ជូនរបស់មកដល់ខ្ញុំហើយគាត់បានកាន់ក្បាលខ្ញុំអង្អែលហើយជូនពរកូនបន្ថែមទៀតអញ្ចឹងចំណុចកន្លែងនេះធ្វើដែលខ្ញុំស្លុតខ្ញុំហូរទឹកភ្នែកព្រោះខ្ញុំគិតថាខ្ញុំខិតខំប្រឹងប្រែងខ្ញុំមិននឹកស្មានថាគាត់នៅរួមបានមកឃើញខ្ញុំឡើងលើឆាកទេប៉ុន្តែខ្ញុំធ្វើបានហើយអញ្ចឹងខ្ញុំសួរថាបងប្អូនទាំងអស់គ្នាមានឪពុកកំពុងតែរង់ចាំភាពជោគជ័យរបស់យើងដែរឬទេបើសិនជាមានសូមធ្វើទៅធ្វើឲ្យខ្លាំងទៅកុំខ្លាចស្លាប់ចាពីព្រោះខ្ញុំបានជិះម៉ូតូដើរលក់ដើរដឹកផលិតផលឲ្យគេខ្ញុំមិនដែលគិតថាខ្ញុំរស់ទេខ្ញុំពេលខ្លះខ្ញុំបានឲ្យថាថាមានឡានណាដែលបុកខ្ញុំឲ្យស្លាប់ភ្លាមនេះខ្ញុំនិយាយអារម្មណ៍ស៊ីនចាបើសិននិយាយថាបុកហើយធ្វើឲ្យខ្ញុំបាក់បែកធ្វើខ្ញុំខ្វិនសុំកុំឲ្យប៉ះពៀខ្ញុំអីសូមឲ្យមានអ្នកដែលតាមថែរក្សាខ្ញុំសូមឲ្យខ្ញុំសុខរហូតចាដល់ថ្នាក់ខ្ញុំនិយាយក្នុងចិត្តបែបហ្នឹងរហូតសូមបែរតែខ្ញុំជិះម៉ូតូគឺចំណុចទាំងនេះឲ្យដែលធ្វើឲ្យខ្ញុំថាខ្ញុំបានមកដល់ចំណុចនេះមិនមែនដោយងាយស្រួលអង្គុយនៅផ្ទះស្ងៀមស្ងៀមហើយបាននោះទេបងប្អូនចាតើតែធ្វើដោយឆន្ទៈមោះមុតមិនរញរាទោះបីជួបស្ថានភាពយ៉ាងណាក៏ដោយហើយអ្វីដែលអស្ចារ្យមួយទៀតដែលធ្វើឲ្យខ្ញុំមានមោទនភាពជាស្ត្រីធម្មតាដែលអាចមានឱកាសហោះហើរទៅដល់ក្រៅប្រទេសទៅដល់ជាមួយនឹងទៅមើលរោងចក្រនៅប្រទេសកូរ៉េ Colma B&H ចាហើយរូបភាពដែលកូនប្រុសស្រីរបស់ខ្ញុំពីមុនឃើញតូចមែនអត់តែឥឡូវគាត់ប៉ិនខ្ញុំមកហើយហើយខ្ញុំសប្បាយចិត្តជាងគេមួយទៀតដែលខ្ញុំបានទៅដំណើរកំសាន្តជាមួយនឹងក្រុមចាដៃគូរបស់ខ្ញុំគាត់បានទៅជាច្រើនអ្នកគឺសប្បាយមែនតែនពេលដែលបានចំណុចត្រង់នេះហើយកាន់តែធ្វើឲ្យខ្ញុំមានចក្ខុវិស័យស្រឡាញ់អាតូមីកាន់តែងប់ងល់កាន់តែវក់កាន់តែឈួតទៅណាបើមិនបាននិយាយពីអាតូមីជួបមនុស្សហើយមិនបាននិយាយខ្ញុំតែងតែដេកមកវិញស្ដាយក្រោយចាចានេះគឺជារូបភាពដែលខ្ញុំបានទៅប្រទេសកូរ៉េគឺថតជាមួយនឹង sponsor នៅប្រទេសកូរ៉េហើយជាមួយនឹងថ្នាក់ដឹកនាំសរុបរស់មួយចំនួនទៀតដែលគាត់ទៅជាមួយគ្នាហើយខ្ញុំក៏ជាប្រធានមជ្ឈមណ្ឌលមួយដែរចាទោះបីខ្ញុំមជ្ឈមណ្ឌលរបស់ខ្ញុំមានន័យថាការគ្រប់គ្រងមិនសូវបានជាល្អគ្រប់ជ្រុងជ្រោយក៏ដោយប៉ុន្តែខ្ញុំព្យាយាមធ្វើជាមួយនឹងក្រុមរបស់ខ្ញុំជាពិសេសបានប្អូនប្រុសរបស់ខ្ញុំជាដៃចាជាដៃមួយខាងដែលជួយសម្រួលគ្រប់កិច្ចការទាំងអស់ចាអញ្ចឹងក៏សូមអរគុណប្អូនប្រុសដែលតែងតែមិនបោះបង់ចោលបងចាហើយមួយទៀតនៅក្រុមការងារទាំងអស់ក៏តែងតែជួយជ្រោមជ្រែងខ្ញុំពីព្រោះ
ពួកគាត់មានចំណេះជំនាញច្រើនជាងខ្ញុំគាត់តែងតែបង្ហាត់បង្រៀនខ្ញុំហើយខ្ញុំមិនដែលរុញច្រានថាខ្ញុំមិនព្រមរៀនទេចាដោយសារអីខ្ញុំតាំងខ្លួនថាខ្ញុំនៅជាកូនសិស្សនៅឡើយខ្ញុំត្រូវតែរៀនទោះបីខ្ញុំរៀនមិនចេះខ្ញុំត្រូវតែព្យាយាមរៀនរៀនមិនចេះត្រូវតែរៀនទៀតចារៀនតតែខ្លួនឯងធ្វើបានចាហើយមួយទៀតកន្លែងនេះចាខ្ញុំអរគុណមែនតើដែលធ្វើឲ្យខ្ញុំយំហើយខ្ញុំសើចបានចាដែលធ្វើខ្ញុំយំហើយសើចបានខ្ញុំជួបស្វាមីទី2គឺគាត់មនុស្សល្អមែនតើដែលធ្វើឲ្យខ្ញុំសើចហើយខ្ញុំសប្បាយចិត្តជាគូសំណាងរបស់ខ្ញុំអរគុណអរគុណប្តីសម្លាញ់ចាអញ្ចឹងខ្ញុំតែតែជួបគាត់រយៈពេលខ្លីមែនប៉ុន្តែគឺគាត់មានន័យថាគាត់យល់អំពីការងាររបស់ខ្ញុំហើយខ្ញុំបានប្រាប់គាត់ថាបើសិនជាបងស្រឡាញ់អូនសូមស្រឡាញ់អាជីវកម្មរបស់អូនផងបើសិនជាបងមិនស្រឡាញ់អាជីវកម្មអូនទេអូនក៏អត់ព្រមយកបងដែរមែនអត់ចានេះគឺនិយាយប៉ាត់ពីព្រោះខ្ញុំមិនអាចបោះបង់អតូមីបានទេហើយខ្ញុំតែងតែប្រាប់គាត់ថាបើសិនជាឲ្យខ្ញុំរើសយកតែមួយរវាងស្វាមីហើយរវាងចំនួនអតូមីគឺខ្ញុំសុខចិត្តអត់ស្វាមីខ្ញុំយកអតូមីហើយចានេះនិយាយអារម្មណ៍ស៊ីនអញ្ចឹងចង់សួរបងប្អូនទាំងអស់គ្នាថាបើសិនឲ្យចង់ឲ្យមនុស្សដែលជាទីស្រឡាញ់របស់យើងគ្រប់គ្រងលុះត្រាតែបងប្អូនខិតខំប្រឹងប្រែងធ្វើឲ្យចេញជាលទ្ធផលចុះប្រសិនបើដាក់3ដាក់គោដៅ3ឆ្នាំហើយប្តីគ្រួសារចាំនៅឯផ្ទះមើលកូនឲ្យយើងមកធ្វើចំនួនអតូមីបែរជា3ឆ្នាំហើយមិនទាន់បានផលសួរថាគាត់ជឿជាក់យើងដែរឬទេចាច្បាស់ជាឈប់ឲ្យធ្វើទៅមើលកូនដើម្បីគាត់ហូបវិញជឿអត់ចាអញ្ចឹងចំណុចទីកន្លែងហ្នឹងដែរខ្ញុំលើកទឹកចិត្តស្ត្រីមេផ្ទះទាំងអស់សូមមកហាត់រៀនសូត្រហើយយកចំណេះយកជំនាញដែលយើងការមកចូលរួមនៅក្នុងថ្ងៃនេះទៅបង្ហាញគាត់ចាទៅបង្ហាញគាត់ថាយកនៅក្នុងចំនួនអតូមីគឺមានឋានៈដឹកនាំដែលឆ្នាំជាច្រើនអញ្ចឹងបងប្អូនត្រូវតែយកមនុស្សណាម្នាក់ធ្វើជា idol ហើយខំប្រឹកប្រែងវឹកហាត់ខ្លួនឯងឲ្យក្លាយជាបុគ្គលបែបនោះខ្ញុំជឿជាក់ថាស្វាមីណាដែលមិនស្រឡាញ់លើសមុនត្រូវអត់ជឿជាក់ថាឪពុកម្ដាយពេលដែលឃើញកូនពីមុនមិនហើបមាត់ទៅណារឹងខ្លួនទៅណាខ្មាស់គេប៉ុន្តែបែរជាឃើញកូននៅឈរវេទិកាមួយដ៏ធំហើយនៅលើវេទិកានៅក្រៅប្រទេសទៀតសួរថាឪពុកម្ដាយសប្បាយចិត្តអត់រំភើបអត់ខ្លាំងជាងហេមហេមអត់ចាហេមហេមមធ្យមឯងងំពេលដែលឃើញកូនបែបហ្នឹងហើយជំងឺលមមលមមលែងកោខ្យល់ហើយចាសប្បាយចិត្តចាអញ្ចឹងថ្ងៃនេះខ្ញុំមានចំណងជើងតែប៉ុណ្ណេះហើយខ្ញុំសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នាថាអត្តបទផលផ្លែនៃផ្អែមគឺពិតជាលំបាកចាផលផ្លែផ្អែមពិតជាលំបាកហើយប្រធានបទមួយនេះទ្រឹស្ដីមួយនេះគឺខ្ញុំបានយកចេញពីអំភរិយ Master ផាក់ចុងស៊ូចាគាត់ឡើងអំភរិយហើយហើយគាត់ជា idol របស់ខ្ញុំដែរគាត់ស្ត្រីមេម៉ាយកូនពីរដូចខ្ញុំដែរចាអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងទៅដល់ចំណុចអំភរិយដូចគ្នាឲ្យតែខ្ញុំមិនបោះបង់
ឲ្យតែខ្ញុំនៅមានជីវិតខ្ញុំមិនចោះចេញពីអតូមីដាច់ខាតចា៎ចឹងសូមអរគុណច្រើនជូនពរដល់បងប្អូនទាំងអស់គ្នាជួបតែសុខភាពល្អសំណាងល្អហើយត្រឡប់ទៅធ្វើដំណើរត្រឡប់ទៅវិញសូមប្រកបដោយសុខសុវត្ថិភាពហើយជោគជ័យដល់តំណែងអំរៀងអសរទាំងអស់គ្នាចាសសូមអរគុណ